ជំរាបសួរបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំសូមមកបង្ហាញពីកម្មវិធី Parallels ដល់បងប្អូនដែលបានតម្លើងអឺអញ្ចឹងមុនដំបូងបងប្អូនបើក Windows របស់យើងក៏បានដែរនេះបងប្អូនឬក៏បងប្អូនចុចលើមួយនេះក៏បានដែរអញ្ចឹងខ្ញុំសូមចុចលើ Windows វានឹងធ្វើការនេះអឺសញ្ញាចុចនៅខាងក្រោម icon នេះមានថាវាកំពុងតែដំណើរការ Windows យើងឧស្សាហ៍តែនេះវា load update ចឹងខ្ញុំសូមបិទ update សិន OK ខ្ញុំ remind me later. OK បងប្អូននេះវាកំពុងតែដំណើរការអញ្ចឹង OK នៅពេលដែលបងប្អូនបើកវាដំណើរការមានថានេះបើសិនជាបងប្អូនកំពុងតែប្រើប្រាស់ទម្រង់ display ជារូបភាពវានឹង load មកជាទម្រង់ display រូបភាពប៉ុន្តែបើសិនជាបងប្អូនប្រើជា integrate បងប្អូនបើកមកគឺវានឹងចេញមកគឺនេះបងប្អូនចេញមកគឺអត់ចេញអីទេគឺវាគ្រាន់តែចេញទៅសញ្ញាចុចនៅខាងក្រោមនេះលុះត្រាតែបងប្អូនចុចលើ window បានវាចេញ start ឲ្យយើងបងប្អូននេះយើងអាច search កម្មវិធីនេះយើងប្រើ integrate ឥឡូវខ្ញុំបើកកម្មវិធី Windows File Explorer នេះបងប្អូនវា load នឹងចេញមកដោយសារតែ computer ខ្ញុំស្គាល់សេរីចាស់ដែរបងប្អូនអញ្ចឹងវានឹង slow បន្តិចដោយសារតែ core ខ្ញុំវាទូចមែនតើបងប្អូនហើយ RAM ក៏វាទូចដែរបើសិនជាបងប្អូនប្រើចាប់ពី M1 M2 អីឡើងទៅគឺ RAM តែ 8G core 4G អីគឺ AM បងប្អូនដើរលឿនរហ័សនេះយើងអាចប្រើ integrate គឺងាយស្រួលអឺខ្ញុំសូមធ្វើការបិទ integrate នេះបងប្អូនខ្ញុំចូលកន្លែង view យើងមក click លើវាមួយមកហើយយកពាក្យ exit current. OK វានឹងចេញមកតម្រងរូបភាពវិញបើសិនជាបងប្អូនចង់ប្រើ full screen បងប្អូនអាចចុចលើនេះមួយក៏បាននេះបងប្អូននេះមក click លើវាមានពាក្យ view ឬក៏បងប្អូននេះចូលទៅ enter full screen មកឬក៏បងប្អូនអឺឈរទៅលើ window ចុចលើ window មួយចឹងនៅខាងលើនេះក៏វាមាន view ដែរបងប្អូននេះ view ឬក៏បងប្អូននេះចុចចូលមួយនេះក៏វា full screen ដែរបងប្អូនអញ្ចឹងបងប្អូនប្រើជាទម្រង់ full screen ឥឡូវនេះនេះបងប្អូនវាចេញមក full screen គឺ full screen ច្បាស់មែនទែនអឺបងប្អូនអាច swipe បងប្អូនអាចដាក់ម្រាមដៃនេះទាញ swipe ពីឆ្វេងមកស្ដាំស្ដាំមកឆ្វេងយ៉ាងងាយស្រួលបងប្អូនបងប្អូនអាចប្រើប្រាស់អឺកម្មវិធីរបស់ Windows ផ្សេងផ្សេងទៀតបានគ្រាន់តែបងប្អូនតឡើងនៅលើហ្នឹងទៅហើយបងប្អូនអាចប្រើជា integrate ទម្រង់នឹងបានហើយបងប្អូនចំពោះ RAM អីបងប្អូនអាចកំណត់បាននៅលើ Mac របស់យើងលើ Windows របស់យើងយើងអាចកំណត់ថាយើង Windows របស់យើងទាញអស់ត្រឹមប្រហែល G ងាយស្រួលកុំឲ្យ Mac របស់យើងគាំងបងប្អូននេះបងប្អូនយើងអាចប្រើប្រាស់ Microsoft របស់ Windows យ៉ាងងាយស្រួលដូចនឹង Windows ធម្មតាបងប្អូនអឺយើង swipe វិញមកបងប្អូននេះបើយើងចង់ចាក់ចេញយើងចាក់ចេញជាទម្រង់នេះក៏បានដែរបងប្អូននេះមក click លើវាឬហើយយើងចុចវាមួយមកយើងយើងចុច command tab ក៏បានបងប្អូន command tab នេះបងប្អូនអញ្ចឹងយើងចង់ចូលទៅកម្មវិធីមួយណាកម្មវិធី Mac វិញយើងចុច command tab មកគឺវាងាយស្រួលមែនតើឥឡូវខ្ញុំឡើងទៅលើតិចដើម្បីនេះកាលណាយើងដាក់ឡើងលើអញ្ចឹងវានឹងចេញមកអឺនេះយើងចុច exit មកនេះជាទម្រង់ display វិញបងប្អូនទម្រង់ display ជារូបភាពដោយសារតែអឺ core ខ្ញុំវារៀងទូចហើយ RAM ក៏ទូចដែរអញ្ចឹងវា processor វាដើរខ្លាំងតែបើសិនជាបងប្អូនដូចខ្ញុំនិយាយអញ្ចឹងចាប់ពី M1 ឡើងទៅ M2 ឡើងទៅវា core ធំធំត្រឹមតែ 8G RAM 8G អីប្រដើ smooth ទេបងប្អូនអញ្ចឹងបងប្អូនអាចនេះបានបងប្អូនអឺតទៅជាមួយនឹង action នេះ action នេះគឺ action សម្រាប់បោះ window របស់យើងបងប្អូនអាច pause stop របស់យើងបានយើងអាចអឺ shut down computer របស់យើងយើងអាច restart computer របស់យើងយើងអាច stop stop នេះមានថាយើងបិទឆាងបងប្អូននៅពេលដែល computer គាំងយើងអាចចុច stop ណោះអញ្ចឹង computer របស់យើងនឹងបិទអញ្ចឹងណាទៅទៅជាមួយនឹង device បងប្អូនអាចនេះបានបងប្អូនអាចសេរីបាននៅពេលដែលបងប្អូនដោតអឺកាសឬក៏អីចូលចឹងទៅបងប្អូនអាចមកសេរីកន្លែងហ្នឹងចង់ឲ្យ output ចេញទៅណាឬក៏ input ចូលមួយណាបងប្អូនអាចសេរីនៅកន្លែងហ្នឹងបានតទៅជាមួយនឹងកាមេរ៉ាក៏បងប្អូនអាចដូចគ្នាដោយសារតែកាមេរ៉ានេះគឺយើងមានត្រឹមតែនេះបើយើងបើយើងនេះហាត់ខាងលើនេះបើយើងអាចត device ផ្សេងផ្សេងទៀតវានឹង load នៅខាងក្រោមបងប្អូនអាចសេរីនៅខាងនឹងបាន។ អញ្ចឹងនៅពេលដែលបងប្អូនប្រើ Plus USB ដោតចូលក៏ដូចគ្នាដែរទៅទៅជាមួយនឹង device កន្លែងហ្នឹងបងប្អូនអាចចូលនេះកន្លែងនេះណាវានឹង load USB ឬក៏ Flash អញ្ចឹងណាអឺដើម្បីងាយស្រួលមួយទៀតបងប្អូននេះចុចកន្លែងនេះនេះ config ហ្នឹងបើសិនជាបងប្អូនប្រើប្រើ share network នេះបងប្អូនអាច share internet ចេញពី Mac ទេគឺយើងអាចចាប់យក folder អី local បានណាប៉ុន្តែបើសិនជាបងប្អូនចង់តាក់ទងជាមួយនឹងប្រើប្រាស់ printer share network បងប្អូនយកកន្លែងយក Wi-Fi ហ្នឹងមកបងប្អូននេះ Wi-Fi ហ្នឹងអញ្ចឹងសំឡេងអីបងប្អូនអាចចង់ឲ្យ display ទៅមួយណាគឺនៅកន្លែងហ្នឹងគឺងាយស្រួលមែនតើឥឡូវនេះខ្ញុំសូមបើកមកតម្រង integrate វិញ integrate វានឹងចេញមកបែបនេះកាលណាយើងប្រើជាទម្រង់ integrate ហើយបន្ទាប់មកយើងបិទ computer ហើយយើងបើកវិញវានឹងបើកមកគឺវានឹងចេញទម្រង់ integrate នឹងដដែលបងប្អូនគឺវានឹង save status របស់យើងអឺនេះបងប្អូនអញ្ចឹងខ្ញុំសូមបើក Word Microsoft Word បងប្អូនយើងប្រើគឺ smooth បងប្អូនអឺតទៅជាមួយនឹង Word វាយយ៉ាងមកនេះកម្មវិធីនេះអញ្ចឹងបើបងប្អូនមានបញ្ហា Microsoft បើយើងមានបញ្ហា font មានបញ្ហាទៅទៅជាមួយនឹង Excel អីបងប្អូនអាចមកប្រើ Windows នឹងបានបងប្អូនតឡើង Windows នៅលើនឹងមួយគឺយើងប្រើងាយស្រួលជាមួយ Mac របស់យើងយើងមិនបាច់ចាំបិទបើកដូច Bootcamp ទេបងប្អូន Bootcamp មានថាយើងប្រើ stand alone មានថាបើយើងបើកបើកប្រើតែ Windows ទេបើសិនយើងបើក Mac គឺប្រើតែបានតែ Mac ណាបងប្អូនប៉ុន្តែអានេះយើងប្រើបានទាំងពីរក្នុងពេលតែមួយបងប្អូនគឺគឺវាងាយស្រួលបងប្អូននេះនេះបងប្អូនអញ្ចឹងវាងាយស្រួលបងប្អូនវាមានបញ្ហា font អីរញ៉េរញ៉ៃទេបងប្អូនបងប្អូនអឺមិនបាច់ចាំប្រើ Windows display desktop ក៏បានដែរបងប្អូនបងប្អូនប្រើតែ integrate អញ្ចឹងក៏គេអត់ដឹងថាបងប្អូនប្រើ Windows ដែរបងប្អូននេះគ្រាន់តែប៉ុណ្ណឹងបើយើងចង់បិទបើកតែបើយើងចង់ full screen ក៏ងាយស្រួលបងប្អូនមក click លើវាមួយមករួចហើយបងប្អូនយកពាក្យអឺនេះមក exit ចេញមក exit ចេញរួចហើយបងប្អូនចុចតែប៉ុណ្្នេះទៅនេះហើយបងប្អូនអាច swap វាទៅវិញទៅមកបាន swap ពីឆ្វេងមកស្ដាំពីស្ដាំមកឆ្វេងយ៉ាងងាយស្រួលបងប្អូនទាញ swap វាទៅវិញទៅមកអញ្ចឹងវាងាយស្រួលមែនតើបងប្អូនណាអឺតើតើជាមួយនឹងការកំណត់ RAM បងប្អូនអាច shut down computer របស់យើងបានហើយបន្ទាប់មកយើងអាចកែ RAM នេះបងប្អូនកន្លែងនេះប៉ុន្តែកន្លែងនេះដោយសារតែយើងអត់បានបិទណាប៉ុន្តែយើងអាចកំណត់ RAM ដោយសារតែនេះបើខ្ញុំ default របស់ខ្ញុំត្រឹមតែ2 core ហើយ RAM 4G ហើយ Mac របស់ខ្ញុំគឺ version ត្រៀងចាស់ដែរអញ្ចឹងវាធ្វើឲ្យរៀង slow តែបើសិនជាបងប្អូនប្រើ M1 M2 ឡើងឬក៏បងប្អូនប្រើ Intel ដែរប៉ុន្តែ RAM បងប្អូនចាប់ពី6 10G ឡើងទៅលើគឺបងប្អូនអាចប្រើប្រាស់បានហើយបងប្អូនយើងអាចកំណត់បានហើយ folder គឺយើងងាយស្រួលមែនទែនបងប្អូនប្រើ folder នេះគឺយើងអាច integrate ជាមួយគ្នាបានមួយ Mac របស់យើង folder យើងអត់មានត្រូវនេះទេនេះបងប្អូននេះឯកសារគឺរបស់យើងដដែលចំពោះយើងចង់ប្រើ Windows ហ្នឹងយើងចង់ប្រើ folder ដាច់តម្លៃចេញពីគ្នាក៏បានដែរបងប្អូនយើងមាន option របស់យើងកំណត់ដែរអញ្ចឹងណាបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់តម្លើងអីបងប្អូនអាចទំនាក់ទំនងមកខ្ញុំបានបងប្អូនតម្លៃត្រឹមតែ17ដុល្លារទេបងប្អូនខ្ញុំ free តម្លើងកម្មវិធីផ្សេងផ្សេងទៀតបើសិនជាបងប្អូនត្រូវការអរគុណជម្រាបលា។